សួរពុកម៉ែទាំងអស់គ្នាជួបជាមួយនឹងវីដេអូថ្មីថ្ងៃនេះនាងខ្ញុំមកចែករំលែកពុកម៉ែបងប្អូនគឺសុខស៊ីឈ្មោះណាព្រោះអីនាងខ្ញុំទស្សនាវីដេអូគេបងប្អូនមិនថាវីដេអូខ្ញុំឬក៏មុខហូបវីដេអូគេទេណាគឺគ្រឿងផ្សំសុខស៊ីឈ្មោះយើងហ្នឹងគឺគ្រឿងផ្សំច្រើនហើយចំណាយលុយច្រើនថវិកាច្រើនអញ្ចឹងណាបងប្អូនប៉ុន្តែនៅថ្ងៃនេះគឺនាងខ្ញុំលើកមុខហូបសុខស៊ីឈ្មោះបែបងាយៗសម្រាប់បងប្អូនដែលគាត់ខ្វះថវិកាគាត់ស្ទើរលុយគាត់ចង់ដឹងរសជាតិសុខស៊ីឈ្មោះចង់ដឹងថារសជាតិបែបណាហើយក្លិនបែបណាអញ្ចឹងតែឆ្ងាញ់អត់អញ្ចឹងណាព្រោះអីឃើញគេញ៉ាំសុខស៊ីឈ្មោះនៅក្នុងទូរស័ព្ទលើទូរទស្សន៍អញ្ចឹងគឺចង់ញ៉ាំណាចង់ដឹងរសជាតិប៉ុន្តែស្ទើរលុយព្រោះអីខ្សោះតែឃើញបកងបកាមឹកអីអញ្ចឹងឲ្យធ្វើឲ្យអារម្មណ៍នោះគឺចង់ដឹងរសជាតិសុខស៊ីឈ្មោះយើងតែម្ដងណាប៉ុន្តែថ្ងៃនេះគឺនាងខ្ញុំមកធ្វើឡើងគឺជូនពុកម៉ែបងប្អូនដែលស្ទើរលុយហើយខ្វះថវិកាអញ្ចឹងណាចង់ញ៉ាំសុខស៊ីឈ្មោះអាចធ្វើតាមរបៀបរបស់នាងខ្ញុំបានណាវិធីគឺងាយៗទីអត់ពិបាកទេបងប្អូនហើយសាមញ្ញហើយរសជាតិគឺឆ្ងាញ់តែម្ដងណាសុខស៊ីឈ្មោះបងគីបែបសាមញ្ញសម្រាប់សុខស៊ីឈ្មោះរបស់នាងខ្ញុំនេះគឺចំណាយលុយតែ20000ហ្នឹងគឺបានញ៉ាំហើយបងប្អូនព្រោះអីនាងខ្ញុំធ្វើឡើងគឺធ្វើសម្រាប់ពុកម៉ែបងប្អូនដែលអត់ដឹងសុខរសជាតិណាអត់ដឹងរសជាតិសុខស៊ីឈ្មោះហើយដូចថាគ្រឿងផ្សំសុខស៊ីឈ្មោះយើងនឹងមានអ្វីខ្លះហើយច្រើនអីអន់អញ្ចឹងណាហើយអញ្ចឹងថ្ងៃនេះគឺនាងខ្ញុំចែករំលែកជូនពុកម៉ែបងប្អូនយ៉ាងច្បាស់លាស់តែម្ដងណាហើយងាយស្រួលធ្វើហើយដូចថាគុណភាពហើយនឹងរសជាតិហើយនឹងសម្រស់សុខស៊ីឈ្មោះគឺឆ្ងាញ់បងប្អូនឆ្ងាញ់ហើយសុខភាពដែលសម្រស់សុខស៊ីឈ្មោះហ្នឹងគួរយើងមើលទស្សនាមើលទៅគឺឲ្យចង់ញ៉ាំអញ្ចឹងណាអញ្ចឹងហើយថ្ងៃនេះនាងខ្ញុំធ្វើឡើងគឺជូនពុកម៉ែបងប្អូនជាពិសេសតែម្ដងណាសម្រាប់ពុកម៉ែបងប្អូនស្ទើរលុយអាចធ្វើតាមរបៀបរបស់នាងខ្ញុំបានវិធីនាងខ្ញុំបានគឺឆ្ងាញ់ដូចតែគ្នាទេណាសុខស៊ីឈ្មោះតើឥឡូវហ្នឹងចង់ដឹងថាតើសុខស៊ីឈ្មោះរបស់នាងខ្ញុំហ្នឹងខុសពីពុកម៉ែបងប្អូនធ្វើដែរទេហើយការធ្វើរបស់នាងខ្ញុំដែលនាងខ្ញុំប្រាប់ថាងាយហើយស្រួលធ្វើហ្នឹងតើស្រួលដូចនាងខ្ញុំនិយាយដែរទេតើតើតែដឹងហើយទៅទស្សនាទាំងអស់គ្នាណាបងប្អូនបានដឹងថាសុខស៊ីឈ្មោះរបស់នាងខ្ញុំហ្នឹងគឺធ្វើរបៀបម៉េចហើយគ្រឿងផ្សំមានអ្វីខ្លះតោះឥឡូវហ្នឹងកុំឲ្យខាត់ពេលយូរណាបងប្អូនទៅទស្សនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នាតើរសជាតិហើយនឹងសុខស៊ីឈ្មោះរបស់នាងខ្ញុំប្លែកខុសប្លែកពីបងប្អូនដែរទេតោះឥឡូវកុំឲ្យបងប្អូនដែលទស្សនាទន្ទឹងឬចាំយូរទៅទស្សនាជាមួយនឹងនាងខ្ញុំទាំងអស់គ្នាចាឆ្ងាញ់ខ្លាំងណាស់លោកតាលោកយាយអ៊ំពូមីងបងប្អូនទាំងអស់គ្នាសុខស៊ីឈ្មោះបែបសាមញ្ញហើយស្រួលធ្វើងាយហើយរសជាតិគឺឆ្ងាញ់តែម្ដងសម្រាប់ពុកម៉ែបងប្អូនខ្វះថវិកាអាចទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់បានណាគឺនាងខ្ញុំចែករំលែកជូនពុកម៉ែបងប្អូនដែលស្ទើរលុយឬក៏ខ្វះថវិកាណាអាចធ្វើតាមវិធីរបស់នាងខ្ញុំបានដើម្បីឲ្យដឹងជាតិរសជាតិស៊ីឈ្មោះគេបែបណាអញ្ចឹងណាបងប្អូនតើឥឡូវនេះមកមើលទស្សនាគ្រឿងផ្សំទាំងអស់គ្នាណានាងខ្ញុំបានប្រើបង្គាចំនួន10000ណាបងប្អូនទិញតែចំនួន10000ទេហើយនឹងមានដូចជាខ្ទឹមសចិញ្ច្រាំម្ទេសក្រៀមហើយនឹងខ្ញីបងប្អូនធ្វើការហាន់ដាក់ចានដូចនាងខ្ញុំអញ្ចឹងណានាងខ្ញុំបានបន្ថែមគ្រឿងដូចជាស្ករសប៊ីចេងទឹកត្រីហើយនឹងម្សៅស៊ុបហើយនឹងដុំស៊ីឈ្មោះយើងមួយដុំផងដែរណាបងប្អូនហើយសម្រាប់បន្លែដែលបងប្អូនត្រូវញ៉ាំដែលដាក់ក្នុងស៊ុបយើងហ្នឹងបងប្អូនទិញអីញ៉ាំអីទិញហ្នឹងមកណានាងខ្ញុំមិនអាចសុជះឲ្យបងប្អូនហ្នឹងទិញបន្លែដែលនាងខ្ញុំបង្ហាញក្នុងវីដេអូទេបងប្អូនញ៉ាំអីទិញហ្នឹងមកណាដូចថាចូលចិត្តញ៉ាំបូកូទិញបូកូសិតម្ជុលនិយាយទៅតាមចំណង់ចំណូលចិត្តណាសម្រាប់បន្លែយើងបងប្អូនដែលដាក់ស៊ុបយើងឲ្យមានរសជាតិកាន់តែឆ្ងាញ់ណាតាមចំណង់ចំណូលចិត្តអញ្ចឹងទៅណាតោះឥឡូវហ្នឹងមកធ្វើទឹកស៊ុបយើងទាំងអស់គ្នាមកណាដាក់ប្រេងឆាយើងឲ្យក្តៅដាក់ខ្ទឹមសចិញ្ច្រាំចូលទៅណាបងប្អូនហើយបងប្អូនរំលីងខ្ទឹមសយើងនឹងឲ្យបានឡើងឈ្ងុយបន្តិចទៅណាហើយបន្ទាប់ពីឈ្ងុយហើយបងប្អូនធ្វើការដាក់ដុំស៊ីឈ្មោះយើងចូលមកណាសម្រាប់ដុំស៊ីឈ្មោះហ្នឹងគឺបងប្អូនអាចទៅរកទិញនៅកន្លែងអ្នកគេលក់គ្រឿងទេសណាបងប្អូនកន្លែងគេលក់គ្រឿងទេសហ្នឹងឬក៏ម៉ាចអីហ្នឹងគឺគេមានណាដុំស៊ីឈ្មោះណាហើយបន្តមកទៀតបងប្អូនធ្វើការកូរដុំស៊ីឈ្មោះយើងហ្នឹងគឺឲ្យរលាយអញ្ចឹងណាបងប្អូនឲ្យរលាយសាច់មួយអញ្ចឹងមកណាឲ្យឈ្ងុយជាមួយនឹងខ្ទឹមបំពងយើងអញ្ចឹងណាបងប្អូនហើយបន្ថែមដោយខ្ញីហើយនឹងម្ទេសក្រៀមដូចនាងខ្ញុំអញ្ចឹងមកណាខ្ញីពេលដាក់ទៅក៏ឈ្ងុយពីយ៉ាងដែរបងប្អូននិយាយទៅគឺរសជាតិឆ្ងាញ់តែម្ដងណាសម្រាប់ស៊ុបឈីឈ្មោះបែបងាយសាមញ្ញហ
hay bận tập một tiền nắng cứ bông ôn với ca tham tật mà tham tật xa đôi những khi mà bờ sân bông ôn miên tật đô bông ôn anh đã chỉ tật đô mà bên này những khi mà miên tật đầu tiên chẳng nên khi miên tập tật xa dương chẳng xong kêu từng óc này score so trong spray bay bi trên trong spray bay mà sao giúp trong spray bay tật tray cần là spray bay bông ôn với ca tham đôi những khi pram trong video nắng mà làm mấy tật sụp xí choan chứ mi chia căn tại chẳng anh ta mình đón hay đồng ngồi pun chẳng á bông ôn lử tật sụp chi cho những pu kẹt tay mà đó bông ôn trong trường hợp nó cứ bông ôn kiểu rồi chi tới trong anh trong chu trong ấy nó cứ tham thoi tam nó tam thì nó chết đây phục mày bông ôn nhầm chẳng tới hay mình tâm tiết với ca đạp lại những châu mau mình đôi chi tật cua nên space tư bông ôn process bao bông ôn mình đương nhiên nhau ban để chẹp bị đam video chẳng bông ôn nhầm bờ lại với để thời chỉ mùi sốt bông ôn đã nâng mất ta hỏi lời nó đặt vào kia dân châu mà hay xem ra vào kia con chân nó bông ôn đi ở bông ôn anh phải tham chia sạch cô mực rồi cô ở bờ hạt thấy bờ hạt ấy trắng nó bờ hạt cô bờ sạch cô bờ hạt ấy trắng nó tam thì nó chỉ nói cho tới nó bông ôn gì tới cứ miên ấy đặt ban tiền bông ôn mình tay cò tha nên khi em thua video này ngày này cứ nên khi em chạy để chun từ bốc mai bông ôn để quật đi tha khơi kia thua sụp chỉ tròn quật trong nhầm tại quật đi thật quá thì thạo với can chẳng nên khi em thua video chạy làm lệ như một hộp để chui ngang cứ sụp chỉ tròn năng ai một ôn bài xăm mảnh hơi thạo với ca quật ở trà đấy là một ôn tinh tài một kia dương cho nên là mà mờn tới và lại mà một quan anh chẳng tới bóng ôn cứ ban sụp dương mình năng nhằm rằng ngang tay mình đó nè ở là nó sụp chỉ tròn rồi bọn này nhóm cứ ban cho anh này bóng ôn rồi cứ chui rồi cứ chu hơi ngang khang á bóng ôn sụp chỉ tròn hay bóng ônสำหรับบางคนได้ด้วยท่าอาจไปทางจีตักดอกโกชายบ้านนะบางคนแต่ด้วยนี่ขยมบ้านเจียนจังนะคือวิดีโอในซุปซิชอนแบบสมัยในทางนี้คือนี่ขยมถือใจเลยจุนตือบางคนได้ยืงด้วยท่ากดคว้าทบิกากดจองยำซุปซิชอนจองดังรูจิตซุปซิชอนจังนะจังไอ้อาสาบ้านนะทีนี้เตียงรูจิตทีนี้เตียงสมรอหนึ่งคนเพียบคือรูจิตช่างตายมาเดิมบางคนซุปซิชอนบางกีคือแบบสมัยคืนซ้อมอะไรเงี้ยเฉินนี่นะบางคนคือรูจิตช่างตายมาเดิมนะไงนั่นคือหนึ่งขยมทวซุปซิชอนแบบเรียกกันนะช่างตู้ขนาดตู้จำวิดีโอเลือกหอยคือเนี่ยขยมหนึ่งทวจีวิดีโอขนาดทอมแต่ดองขนาดทอมแบบไม่บางคนคือเมียนดาเมียนสัตเมียนเอเชิญจำรอคนจังนะปลายจำรอสัตจำรออีจังนะบางคนให้เมียนขืนเขาเรียงจานจังหนึ่งอีจังนะบางคนแล้วสุจีชวนเยอะมากจะอันในบางคนเพื่อการโยจานดูดะจานโดยเนี่ยขยมจังมันนะรู้จะคือช่างแต่มาดองนะให้สำหรับวิดีโอในทางนี้ฟังได้เนี่ยขยมสังคมทาปกไม้บางคนปัจจิเป็นchấtในรูปแบบทัวสุดซีชวนแบบงี้ให้รู้จิตคือช่างให้บางองค์คอมเพล็กซ์ประสิทธิ์บ่าวบางองค์กึศทาวิดีโอระบอบนี้ขยมใจมันเลยจูนตัวปกไม้บางองค์มีวิจัยคอมเพล็กซ์ไลน์รีเกษนจังหน่อยบานจานปกไม้บางองค์สมตาปัญญาเต้นนะให้คอมเพล็กซ์ผ่องได้คือ subscribe ในเลยรูกันดังไอ้เนี่ยขยมเป็นเนี่ยมือพองให้สำหรับวิดีโอในทางนี้ฟังได้ประสิทธิ์บ่าวปกไม้บางองค์มินมัดเตยบอลหรือก็จำงอเอาไว้ไอซ์เซ่คำมันสูเนี่ยขยมในข้างกรองบ้านนะปกไม้บางองค์เนี่ยขยมหนึ่งสโลว์ตอบเตยปกไม้บางองค์โดยจะได้สลายหนึ่งเป็นเบดวงตายมาเดิมให้นักเขียนส่งออกคนคลางเหมือนเต้นสำหรับปกไม้บางคนถึงออกนี้ได้จำหน่ายไปเวลีมีน้ำลายตัวสนาวิดีโอเนี่ยขยมไปดามโรโฮดาจับเนี่ยขยมสมจุนปอยปกไม้บางคนโรซีตัวตีนมีบางกรุบพีระกันจังนะให้ทั่วดำนายเตยกลมสานช่างก็ได้จัดก็ได้สมสกสบายเตียงเตยเตียงเมาชุบจุ่มกรุษาบองปอนจังนะออกคนลูกตาลีอมพมิงวิดีโอเนี่ยขยมคือมีแต่ปัญญาเต้นนะสมอยู่เรียบ